ព្រះពុទ្ធបដិមាអភិយមុតកម្ពស់ជិត50ម៉ែត្រនៅខេត្តពោធិ៍សាត់ត្រូវបានធ្វើពិធីបន់ឆ្លងព្រះពុទ្ធបដិមាដ៏ធំមួយអង្គទ្រង់ឈរប្រសិទ្ធមានកម្ពស់ខ្ពស់ស្កំស្កៃនិងមានព្រះភ័ក្រញញឹមប្រព្រាយប្រកបដោយរចនាបថល្អឥតខ្ចោះនៅវត្តកែវវិជ័យជាវត្តព្រះមេគុណខេត្តស្ថិតក្នុងភូមិកែវវិជ័យឃុំកណ្ដៀងស្រុកកណ្ដៀងខេត្តពោធិ៍សាត់ត្រូវបានធ្វើពិធីពុទ្ធាភិសេករយៈពេល18ថ្ងៃពលគឺចាប់ពីថ្ងៃទី18ខែកញ្ញាដល់ថ្ងៃសៅរ៍ទី5ខែតុលាឆ្នាំ2024ទើបឆ្លងពិធីបានដាក់ឲ្យប្រើប្រាស់ជាសម្បត្តិសាធារណៈជាផ្លូវការក្រមអធិបតីភាពលោកសុយសាមនិងភរិយានិងលោកខុយរីដាអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ព្រះពុទ្ធបដិមានេះមានព្រះនាមថាព្រះអភិយមុតមានន័យថាព្រះពុទ្ធទ្រង់ប្រទានអភ័យដល់មនុស្សនិងសត្វមានកម្ពស់ 49.90 ម៉ែត្រកសាងជាង2ឆ្នាំទើបរួចរាល់ជាស្ថាពរដោយចំណាយថវិកាអស់ជាង500,000សហរដ្ឋអាមេរិកបានផ្ដើមកសាងដោយព្រះព្រំមហាភិរតកៅកនព្រះមេគុណខេត្តនិងជាព្រះគ្រូចារិកាវត្តកៅវិជ័យដោយមានការចូលរួមថវិកាពីលោកសុយសែននិងលោកស្រីជាខេងចំនួន $15,000សហរដ្ឋអាមេរិកនិងលោកខុយរីដានិងលោកស្រីអាំងសុជាតាថវិកាចំនួន$10,000អាមេរិកនិងសប្បុរសជននានាផ្សេងទៀតផងដែរពិធីបុណ្យពុទ្ធាភិសេកក្រោមការរៀបចំរបស់ព្រះព្រំមហាភិរតកែវកនព្រះមេគុណខេត្តនិងជាព្រះគ្រូចារិកាវត្តកែវវិជ័យពេល18ថ្ងៃបានដំណើរការដោយមានប្រជាពុទ្ធបរិស័ទជាច្រើនកកចូលរួមទាំងថ្ងៃទាំងយប់ក្នុងនោះក៏មានពិធីដង្ហែប្រទក្សិណ3ជុំព្រះអង្គធំនិងព្រះវិហារតាមគន្លងព្រះពុទ្ធសាសនាព្រមទាំងបានប្រគេនចង្ហាន់ព្រះសង្ឃចំនួន 2,000 អង្គមកពី7ក្រុងស្រុកក្នុងខេត្តពោធិ៍សាត់សូមបញ្ជាក់ថាក្រៅពីចូលរួមកសាងព្រះពុទ្ធបដិមាអភិយមុតដ៏ធំស្កឹមស្កៃខាងលើនេះលោកសុយសែននិងលោកស្រីភរិយាបានចូលថវិកាចំនួន2លានរៀលលោកខុយរីដានិងភរិយាថវិកាចំនួន6លានរៀលនិងពុទ្ធបរិស័ទក្រុមហ៊ុនឯកជននានាបានចូលរួមបន់ជាថវិកាគ្រឿងឧបភោគបរិភោគសម្ភារៈបរិក្ខាបច្ច័យ4ប្រគេនដល់ព្រះគ្រូព្រះមេគុណខេត្តបន្ថែមទៀតផងដែរធានឹមទូលទោះអនឡាញដំបូងគេនៅកម្ពុជា